អាណិតពេកឯកឧត្តមហ៊ុនជាលោកបានពោលពាក្យបែបនេះក្រោយពីឃើញក្មួយប្រុសកំសត់ឆ្លងកូវីដនិងចោតជាសំណួរសួរថាបងប្អូនជាទីគោរពរាប់អានឪពុកម្ដាយគ្រប់រូបនិងមាតាបិតាលោកតាលោកយាយទាំងឡាយបើសិនជាអាណិតកូនស្រឡាញ់កូនស្រឡាញ់ចៅសូមមេត្តាកុំចេញទៅក្រៅនៅក្នុងសម័យកាលកូវីដនេះកុំបង្កើតឲ្យមានការជួបជុំឲ្យសោះពីព្រោះថាករណីដោយក្មួយប្រុសខាងលើនេះអញ្ចឹងតើជាកំហុសណាណាគួរតែបន្ទោសក្មួយប្រុសឬក៏បន្ទោសឪពុកម្ដាយអាណាព្យាបាលឬមួយក៏បន្ទោសជំងឺ Covid-19 ឬក៏បន្ទោសលោកតាលោកយាយបងប្អូនជាទីគោរពរាប់អាននេះគឺជារឿងមួយដែលមានការសោកស្ដាយបំផុតសម្រាប់ខ្ញុំបាទខ្ញុំស្ទើរតែស្រក់ទឹកភ្នែកទៅហើយនៅពេលដែលឃើញបើក្មួយប្រុសបែបនេះក្មួយប្រុសរូបនេះមានអាយុតើបតែ2ខួប10ខែតែប៉ុណ្ណោះគឺអាយុតិចមែនតើមិនគួរណា Covid-19 មិនលើកលែងសូម្បីតែក្មេងពាក់ព័ន្ធជាមួយនឹងបញ្ហានៅក្នុងការឆ្លងនេះគេមិនអោយឪពុកម្ដាយទៅមើលថែក្មេងទេនៅពេលដែលឪពុកម្ដាយមិនឆ្លងប៉ុន្តែក្មួយប្រុសមានវិជ្ជមាន Covid-19 ដូច្នេះគេអោយតែក្មួយប្រុសទៅតែឯងទេដូច្នេះបងប្អូនប្រជាពលរដ្ឋលោកតាលោកយាយអ៊ំពូមាមីងទាំងអស់ដែលមានកូនតូចតូចបើមិនអាណិតមិនស្រឡាញ់អ្នកដទៃគួរតែអាណិតកូនក្មេងតូចតូចដែលភ្នែកញញួងបើមើលមកឪពុកម្ដាយនៅពេលដែលឡើងរថយន្តពេទ្យតើនរណាមិនស្រក់ទឹកភ្នែកតើយល់អារម្មណ៍មួយនេះដែរឬទេបងប្អូនប្រិយមិត្តជាទីគោរពរាប់អានចង់បងប្អូនថាយ៉ាងម៉េចក៏ថាទៅចុះប៉ុន្តែនេះគឺជាការផ្ដែផ្ដាំរបស់ខ្ញុំបាទនឹងសូមអំពាវនាវម្ដងហើយម្ដងទៀតសូមបងប្អូនមេត្តាគិតឲ្យបានវែងឆ្ងាយស៊ូលំបាកមួយគ្រាខ្លីតែបងប្អូនមានសេរីនៅក្នុងបាមួយជីវិតពេលវែងដោយបងប្អូនទទួលបាបានជ្រាបទៅហើយកាលពីម្សិលមិញនេះមហាជនបានផ្ទុះនៅការអាណិតអាសូរចំពោះក្មេងប្រុសម្នាក់បានឆ្លងនៃជំងឺ Covid-19 និងត្រូវបានក្រុមគ្រូពេទ្យយកទៅព្យាបាលនៅកោះពេជ្រហើយអ្វីដែលកាន់តែអាណិតទៀតនោះគឺម្ដាយរបស់ក្មេងប្រុសខាងលើបានត្រឹមតែបង្ហោះសារខ្លីនៅលើគណនី Facebook ដោយរបស់ខ្លួនដែលមានឈ្មោះថាវ៉ាស្រីនាងរៀបរាប់ថាម៉ាក់ជូនពរឲ្យកូនឆាប់ជាសះស្បើយណាកូនសំឡាញ់បាទម៉ាក់ស្រឡាញ់កូនខេងវ៉ាឌីខេងវ៉ាឌីបាទសូមបញ្ជាក់ផងដែរថាក្មួយប្រុសខាងលើមានអាយុ2ខួប10ខែជាអ្នករស់នៅក្បែរផ្សារចាស់ដែលជាតំបន់កំពុងតែផ្ទុះ Covid-19 ផងដែរក្រោយពីដឹងដំណឹងដល់កំសត់របស់ក្មួយប្រុសខាងលើធ្វើឲ្យឯកឧត្តមហ៊ុនជានៅមិនស្ងៀមលោកក៏បានពោលពាក្យទៅកាន់ក្មួយប្រុសដែលឆ្លង Covid-19 ខាងលើថាតើវាគឺជាកំហុសរបស់អ្នកណាសូមបាពូសូមជូនពរក្មួយឲ្យឆាប់ជាសះស្បើយនិងមានសំណាងល្អនៅក្នុងជីវិតនៅក្នុងនោះផងដែរមានបងប្អូនមហាជនជាច្រើនបានខមមិននឹងជូនពរឲ្យក្មួយប្រុសរូបនេះបានឆាប់ជាសះស្បើយអំពីជំងឺ Covid-19 បាននឹងឆាប់ត្រឡប់មកគេហដ្ឋានរបស់ក្មួយវិញផងដែរដូច្នោះលោកពូអ្នកមីងឪពុកម្ដាយបើគ្រប់រូបបើស្រឡាញ់កូនបើអាណិតកូនសូមមេត្តាពេលនេះត្រូវតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះជំងឺ Covid-19 ត្រូវតែទទួលថ្នាំបើឱសថទិព្វរបស់រាជរដ្ឋាភិបាលឱសថទិព្វរបស់បើក្រសួងសុខាភិបាលឱសថទិព្វរបស់រាជរដ្ឋាភិបាល3កុំ3កាពីនិងឱសថទិព្វរបស់ក្រសួងសុខាភិបាលបងប្អូនត្រូវពាក់ម៉ាស់ឧស្សាហ៍លាងដៃជាមួយនឹងជែលនិងអាកុលនៅពេលដែលប៉ះកាន់អ្វីមួយនិងក្រោយពេលដែលប៉ះកាន់ហើយបាននៅពេលដែលប៉ះមុនពេលប៉ះអវយវៈណាមួយនោះមិនត្រឹមតែប៉ុណ្ណោះបាទរក្សាកម្លាត1ម៉ែត្រកន្លះឡើងទៅហើយកុំអោបកុំថើបកុំជប់ជុំបាទកុំទៅកន្លែងដែលមានមនុស្សច្រើនឲ្យសោះកុំផឹកស៊ីកុំចូលរួមបាទកន្លែងដែលមានការជប់ជុំលើសពី2នាក់សូមទុកចិត្តខ្លួនឯងជាជាងជួយទុកចិត្តអ្នកដទៃបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like